ចា ខ្ញុំសួរមួយ សួរស្អីទៀតហើយ? កប៉ាល់ហោះហើយនឹងកង់ប៉ណាំងគ្នាអស់អី? អស់សាំង។ មែនទេ? អស់ចា មិនអស់ចា អត់ចោមានណាកង់ណាទៅប៉ណាំងប៉ាហោះកង់ធ្វើធ្វើហ្នឹង។ សួរមួយទៀត សួរស្អីទៀត? ក្មេងវាធាក់កង់ទៅ ហ្នឹងហើយ វាឃើញលុយមកកញ្ចប់ហើយមាស ហ្នឹងហើយ 10តលឹង ចា វាចាប់ស្អីមុន? វាចាប់មាស លើចាប់មាសដួលងាប់ ចាប់ស្អី? ចាប់ប្រាំងមុន។ ហេ ហើយសួរមាសឲ្យលុយ អត់គេសួរចាប់ស្អីមុន នេះគេពូខលមកសួរមាសលុយទៅចាប់ប្រាំង វ៉ា ប៉ុណ្ណឹងនឹងងងហើយ។ ទៅទៀត ទៅណា? វាធាក់ទៅទៀត ទៅណា? ទៅដល់ឃើញពស់ពងលេមកែប អើ ហើយវាវាយស្អីមុន? វាយពស់។ មែនទេ? វាយចតុលកង់មុន ភ្លៀងបាច់កលៀនភ្លៀងណា សួរអារឿងពស់លេមកែបសោះ ទៅវាយចតុលកង់ណា? ខ្ញុំសួរមួយទៀត សួរអី? សឡមួយឆ្នាំង អា គេស្ងោរមាន់ មាន់3 មួយឆ្នាំងធំ ក្រូចឆ្មា10 ក្រូចឆ្មា10 អាជ្រក់អស់7សល់ប៉ុន្មាន? សល់3។ មែនទេ? នៅសល់10 មែន? បើសល់10 ជ្រក់អស់7សល់3 ក្រូចឆ្មា10ជ្រក់អស់7សល់10 សល់តែ3ទេ។ មែនទេ? ចំមិនស្ដាប់គេ ក្រូចឆ្មាវា10តែជ្រក់ជ្រក់អស់7នោះ 7វាជូរដែរតា គេជ្រក់ណា10នៅតែ10ហ្នឹង ជ្រក់អស់7។ ឥឡូវខ្ញុំសួរមួយថ្ងៃមួយវិញ អាឈើស្រួយនិងដែកស្រួយអាណាមុតជាង? ឈើស្រួចនិងដែកស្រួចអាណាមុតជាង? អាណាមុតជាង? ហ្នឹងហើយ មើលនាងនាង ឈើស្រួចដែកស្រួចអាណាមុតជាង? ដែក ណោះគេថាដែក ដែកត្រូវអត់? បងឯងថាដែកដែរទេ? ខ្ញុំសួរគេសិន អត់មានណាថាឈើទេ អត់ទៀត អត់គេថាដែកមុតជាង។ ឈើស្រួចនិងដែកស្រួចវាគ្មាននរណាមុតជាងដែកទេ ឈើស្រួចនិងដែកស្រួចអាណាមុតជាង? អាណាមុតជាង? អើយ អាណាអាណានឹងស្រួចទេ? អាណានឹងស្រួច អាបើចឹងខ្ញុំថាដែកស្រួចត្រូវទេ? អាមួយអាណាអាមួយដែក អាដែកហ្នឹងអាណានឹងធ្វើពីដែកដែរតា អាណាធ្វើពីដែក មិនដែកហ្នឹងតែអាណាយកមកអាបានទៅដាច់ អូ ឥឡូវត្រីអីដាក់លើតុបានអត់ឬ? ត្រីងៀត។ មែនទេ? ត្រីវិស័យ យើងចេះកាច់គេ អេ ចុះបងឯងចេះកាច់ខ្ញុំស្អី? ត្រីងៀតទៅដាក់លើតុឈួត ចឹងបាទបងប្អូន ខ្ញុំដើរទៅណាមកណា ខ្ញុំជាស្រី ខ្ញុំជាខ្មែរ ខ្ញុំជឿទៅលើពុទ្ធសាសនា ចឹងអាប្រុសប្រុសតែឃើញយើងស្រីដើរម្នាក់ឯង មិនចង់មើលងាយទេ អាកន្លែងណាងាយគេមើលហើយ បាំងបាត់ទៅចិត្តទៅគេទៅមើលអីកើត ណែកុំតមកដល់ប៉ែទេ។ ខ្ញុំដើរទៅណាមកណាគឺខ្ញុំមានការពាររហូត ខ្ញុំមិនមែនតម្លងមូលណា ញ៉ាំខ្ញុំដឹងហើយ ដងដៃខ្លាវាសប៉ែតចេះ ដល់ហើយខ្ញុំទៅណាមកណា ខ្លួនខ្ញុំជាស្រី ខ្ញុំត្រូវពាក់ខ្សែកេះការពារកុំឲ្យគេធ្វើត្រូវ ស្អីអើយ ណែកុំនេះដាក់មីក្រូផង ខ្មាស់គេ គេដឹងងាប់ហើយ ដឹងស្អី? ខ្សែចកេះការពារកុំឲ្យគេធ្វើត្រូវ មានតែមនុស្សឈួតមកធ្វើចកេះនោះ ណែបងឯងចង់និយាយស្អី? លោកឲ្យលោក ខ្សែចកេះការពារនេះកុំឲ្យគេធ្វើត្រូវ ខ្សែចកេះការពារកុំឲ្យគេធ្វើត្រូវ មនុស្សឈួតទេមកធ្វើចកេះនោះ ខ្សែចកេះការពារបានចកេះទេ ក្រោមចកេះផ្លោះ ទេ ចង់ឈ្នះចង់ចាញ់មិនឡើងតុលាការទេ ត្រូវឡើងតុលាការខ្ញុំឡើងណា ហ្នឹងហើយ។ មានម្នាក់ប្តីប្រពន្ធអាគូសង្សារគេ3ឆ្នាំហើយស្រឡាញ់គ្នា អាស្រាប់មានយប់មួយព្រឹកឡើងប្រពន្ធទៅប្តឹង ប្តឹងអី សង្សារខាងស្រីប្តឹង ហ្នឹងហើយ ប្តឹងតុលាការឲ្យតុលាការកាត់ក្តី សួរប្តឹងរឿងអី? អេខ្ញុំប្តឹងរឿងប្រុសហ្នឹងដៃគូខ្ញុំហ្នឹង តែប្តឹងថារឿងអីគេមិនលោភអន់លោភទេ ខ្ញុំប្រងត្រៀម3ឆ្នាំហើយ អូ ចុះប្តឹងរឿងអី? ប្តឹងគាត់ខ្ទប់មាត់មកខ្ញុំធ្ងោ អូស្អី អូស្អីណែ និយាយចឹងមកត្រូវចំណងតែខាងបងប្រុសហើយណា គ្នាគ្រុន អគ្រុនណា គ្នាគ្រុន អានោះគ្នាអស់កម្លាំងដេកលក់ទៅខ្ទប់មាត់ដាក់ដៃលើខ្ទប់មាត់ទៅ គ្នាគ្រុនធ្ងោនោះហ្នឹងហើយ អូយលោក គាត់អញ្ចឹងប្តឹងគ្នាដែរ អឺប្តឹងឡើងសាលាកាត់ក្តី ហ្នឹងហើយ នឹងឡើងហ៎ សាលាកាត់ក្តីហ្នឹងផ្សេងទៀតណា ផ្សេងមែនទៀត ដូចមុនបងប្អូនធ្លាប់ដឹងដែរ ហ្នឹងហើយ ប្តីពុនជ្រោះគ្នា ប្តីពុនជ្រោះគ្នា ចា ប្រពន្ធគេថាប្តឹងប៉ូលីសមិនបាច់ទេ អញទៅខ្លួនឯង អញស្គាល់សាលាកាត់ក្តីមិនបាច់ទេ ទៅមកលែត ទៅដល់ឃើញសាលាកាត់ក្តីវា100ឆ្នាំជាងហើយវាពុកអក្សររត់មកផ្ទះវិញអង្គុយទាំងហក់គាត់តែឆ្លោះគ្នាបន្តិចបន្តួចអាអត់ទាន់វាយមួយដៃផងវាហៅអញទៅកាត់ដែរចេះឆ្ងល់ឲ្យដល់គេទៅមើលអាសាលាកាត់ក្តីហ្នឹងវាជ្រុះស្អីបាត់សាលាកាត់អត់ស្អីមិនឲ្យគ្នាខ្លាចរត់មកទាំងហក់នៅផ្ទះអូយឲ្យចាំចេះមើលឯងជ្រុះចាំបងជ្រុះស្អីបាត់អូមានជ្រុះមួយទៀតហ្នឹងហើយគេបើកហាងហាងកាហ្វេចាគេដាក់ស៊ុបកាហ្វេស៊ុបកាហ្វេហ្នឹងហើយគេស៊ុបក៏ឆ្ងាញ់កាហ្វេក៏ឆ្ងាញ់តែតាំងពីបើកហាងហ្នឹងមកអត់មានភ្ញៀវទេមួយចាំថ្ងៃមួយភ្លៀងធំតែអក្សរហ្នឹងគេដាក់បណ្ដោះអក្សរអាស្នោនោះហ្នឹងហើយភ្លៀងធំវាធ្លាក់អក្សរណាធ្លាក់អក្សរមួយក្តុកចាំមនុស្សចូលពេញព្រឹកឡើងអូគេឆ្ងល់គេហ៎ឆ្ងល់ហ្នឹងហើយហើយដឹងធ្លាក់អីទេធ្លាក់ជើងវស៊ុបកាហ្វេដល់ទៅពេលធ្លាក់អក្សរអាជើងវបាននៅស៊ុបកាហេមួយមនុស្សចេះឆ្ងល់អីចាអសរនោះមកប៉ិនធ្លាក់ណាស់មិនក៏មិនដែរជួវាធ្លាក់អញ្ចឹងអាកូនក្មេងវាផ្សឹកមកផ្សឹកគ្នាអត់មិនសោះមិនក៏កុហកតែប៉ុណ្ណាតើមើលតាំងពីហាងផ្លាកណាស់ជួអីជួអីគូបកែណាអូយអាណិតគ្នាដែរហ្នឹងហុចមើលមកផ្លែតនេះស្មានតាហំកលេចមើលជុំចាស់អង្គយ៉ាងចាស់ហុចមើលមកផ្លែតស្មានតាហំចឹកកលេចមើលចង់ចាស់អង្គយ៉ាបើចាំម្លឹងម្លឹងមិនដឹងយ៉ាងណាចង់លោបញ្ញាមើលអ្នកប្រថ្លៃព្រោះថាវិជាដែលចេះមានប៉ុន្មានយ៉ាងសូមទាញភ័ស្តុតាងប្រាប់រូបស្រីបើសិនជាបងបញ្ញាវៃទាញអត្តន័យឲ្យក្បងក្បាយអោល្អណាស់ល្អយណាស់ចាស់រូបខ្ញុំចាស់ទៅជួបមេម៉ាយមិញគេផ្សាយថាមេម៉ាយម៉ាយម៉ាយដែរឥឡូវយើងដូចទៅបបនឹងបាយមេម៉ាយក៏ដោយណាប្អូននៃស្រីបើសិនឯអូននាងបាននៃបងទឹកមិនឲ្យដងចងមិនឲ្យរកមិនឲ្យបេះសេះមិនឲ្យខ្វៀលមិនឲ្យចេញវាលតើទៅណាចាំមិនដល់ហូបបាយហូបបីស្រាហូបអាហារនំចំណីដល់ពេលឆ្កមចាញ់អីឆ្កមនៅស្រុកអាប់អាបនេះដល់ពេលស្គមចេញឆ្អឹងជំនីខ្ចីក៏វែងទៅដីឲ្យឆ្កែច្រាស់ច្រំណែខ្ញុំមានសាច់ប៉ាតេណាឆ្កែឃើញនួនសេរីខំកវីមាត់ដូចគេរំខ្ញុំឃើញហើយពិបាកទ្រាំអីយាដំបងទៅវាយឆ្កែគ្រាន់តែយាវាយអីម៉ាំងចាំក្បាលប៉ាំងលៀនផ្លែថ្លែណាឯងហៅខ្ញុំទៅតែតកែដល់ពេលដាច់ខែណាចែកលុយចាយអូយតកែអើយអឺតកែចមុខដូចកាក់គេមិនចាយអើមិនឯងធំក្លិនហើយផ្អាយផ្អាយប្រហែលមេម៉ាយដូចម៉ាយប្អូនអើបើសិនយ៉ាចូលដល់ពងអាបគ្នាទៀតហើយអីនតាអត់ខ្ទមថាចាំបើសិនឯងហើយព្រៀងព្រមអ្នកនាងមានន័យនំកងកុំឲ្យចំហមឲ្យនតាស៊ីផងពីដីចំមាត់សន្តិរិចបីដូចចង់បើណែឯងឯងដើរកឡងចង់ងើបមើលប្របាទធម្មមឹកណែកូលីពីផ្ដេផ្ដាស់មនុស្សដូចបងចំមិនជាស្ពឹកមនុស្សអីចឹងកំប្រឹងរនឹកមើលបងចង់លេងអំពីអ្វីមៀតប្រប៉ិនប្រងបងគ្រាន់តែលេងពាក្យលេងសំដីមិនខ្លាចទេអ្នកប្រថ្លៃចង់លេងអ្វីស្រីបើកតាមការសូមប្រាប់មីបងឲ្យហើយចំណាស់ប៉ុណ្ណឹងគេហៅតាអូចង់លេងកន្លែងត្រង់ណាជីវ៉ាអូនខឹងណាស់អ្នកប្រថ្លៃអូនអើយមហាអូនបញ្ញាបងនឹងត្រូវតែចាញ់ស្រីមនុស្សសូមប្រាប់មីទៅប្រថ្លៃស្អែកឲ្យចូលចូលមិនចូលស៊ីសងខ្ញុំទេខ្ញុំបើកឲ្យចូលបានហើយចូលបានជួនកាលបើកឲ្យគេអត់ចូលខ្ញុំមើលតាមមិនតំណងអត់ចូលទេស្រីខ្លាំងគេអញ្ចឹងឥឡូវចេះចុះណាឯងចឹងសូមប្រាប់មីញ៉ាំបន្លំអត់រួចទៀតចាំប្រឆាតណាហ៎ឯកុំលេងប៉ះជើងកុំលេងប៉ះដៃចុះគាត់កូនគេខ្លួនជាស្រីត្បិតអីរូបគេគេនៅល្អស្អា មុខដូចសជី មកដូចសជីក្របចង្ហាន់អើយ មកច្រៀងម្ដងអាកុំអន់ដូចឯនោះប្រុសថ្លៃ អន់ពីចង្កេះពីចង្ការចបងកូនចៅលោកអ៊ំណា មុខដូចឆ្មាព្រាត់ម្ដាយ ចង់ឯងបានកន្លែងណា ស្អាតមែនតា បំពង្ហូតខ្នើយ គាត់ខានចឹង អេច្បូតគ្នាកិច្ចអត់តាន់ទេណា ខ្ញុំចឹង ហេ